ព័ត៌មាននៅក្នុងប្រទេសដំបងនៅព្រឹកថ្ងៃទី4ខែមករា2023នេះនៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាលោកចំទៀវម៉ែននារីសុភ័កអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបានទទួលចុបពីពិសានឹងទទួលយកដៅរងា1000អៅពីក្រុមហ៊ុន UIC IPROL ដែលបានប្រកコルជួនដល់កាកបាទក្រហមកម្ពុជាໃນក្នុងការរួមចំដែងដល់សកកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាពិសេសក្នុងរយៈពេលនៃការថ្កោលចុះនៃសេតានភិបនៅពេលបច្ចុប្បន្ននេះ នាព្រឹកថ្ងៃទី4ខែមករាឆ្នាំ2023នេះនៅអគារទីស្តីការកណ្ដាលលោកចំទៀវមនរីសភ័កអគ្គលេខាធិការរងទី1កាកបាក្រហមកម្ពុជាបានទទួលអាវរងាចំនួន1000អាវពីក្រុមហ៊ុន UICE Periel ក្នុងគោលបំណងចូលរួមចំណាយដល់សកម្មភាពមនុស្សធម៌របស់កាកបាក្រហមកម្ពុជា ក្នុងឱកាសនោះលោកចំទៀវមនរីសភៈអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបានពំ្នាំនាំដល់ការផ្ដំភញើសុខសុគតក្នុងថ្លៃអំណរគុណយ៉ាងជ្រាលជ្រៅពីស umn ាក់សំដេចកតេប្រិទ្ធបណ្ឌិតប៊ុនរិះហ៊ុនសែនប្រធានចំពោះទឹកចិត្តរបស់ក្រុមហ៊ុន UICE ភរិលដែលបានបរិច្ចាគអាវរងាចំនួន1000ជូនដល់កាកបាទក្រហមកម្ពុជាសម្រាប់ប្រតិបត្តិការមនុស្សធម៌នៅក្នុងឱកាសរដូវរងានេះ លោជំទៀបានអះអាងថាអោរងាដែលបានផ្ដាល់ជូតនៅពេលនេះគឺពិតជាមានតម្លៃនិងឆ្លើយតបបានតួនាទីវិលីក្នុងកលៈទេសៈដែលប្រទេសកម្ពុជាទទួលរងនឹងការធ្លាក់ចុះសីតុណ្ហភាពត្រជាក់ដូច្នេះអําน័យទាំងអស់នេះគឺពិតជាតួនាទីវិលីក្នុងការជួយដល់ប្រជាពលរដ្ឋដែលកំពុងប្រឈមទៅនឹងអាកាសធាតុត្រជាក់ពិសេសចាស់ជរាលោជំទៀបានសន្យាថានឹងនាំយកអោរងាទាំងអស់នេះ ជូនទៅដល់ប្រជាពលរដ្ឋដែលមានការខ្វះខាតពិសេសនៅបែកខាងខេត្តមណ្ឌលគិរីនិងរតនគិរីដែលជាតំបន់មានអក្សរសាធិធចោះត្រជាក់ខ្លាំងក្នុងពេលឆាប់ឆាប់ខាងមុខនេះ លោកជំទាវបន្តថាច ريع រាល់ឆ្នាំរៀងមកសកកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាដំណើរការបានគឺដោយសារការចូលរួមបរិច្ចាគពីសប្បុរសជនមកពីគ្រប់ទិសទីជាពិសេសក្នុងឱកាសទិវា8ឧសភាដែលកាកបាទក្រហមកម្ពុជាធនៈកណ្ដាលនិងគ្រប់សាខាទាំងអស់តែដែលធ្វើការគីនកូរោគជំនួយពីសប្បុរសជននានាសម្រាប់ទុកជួយទៅដល់ប្រជាពលរដ្ឋដែលត្រូវការជំនួយជាចាំបាច់ជាពិសេសជួយទៅដល់អង្គការកុមារកម្ពុជាមន្តីពេរកន្ធបុបាជាដើមលាក់ លោជំទាវបញ្ជាក់ថានៅរយៈពេលប្រហែលឆ្នាំចុងក្រោយនេះឃើញថា កាកបាក្រហមកម្ពុជាធនាគារកណ្ដាលបានទូច្រើនក្នុងការចែករំលែកចំនួនទៅដល់សាខាព្រោះថាបច្ចុប្បន្នសាខាភ្នំច្រើនគឺមានសមត្ថភាពអាចជួយខ្លួនឯងបានច្រើនដោយមិនចាំបាច់ពឹងធនាគារកណ្ដាលក្នុងការជួយទៅដល់ប្រជាពលរដ្ឋក្នុងសហគមន៍ដែលត្រូវការជំនួយសង្គ្រោះបន្ទាន់ឆ្លៀកក្នុងឱកាសនោះដែរលោកជំទាវអគ្គលេខាធិការរងទី1បានបញ្ជាក់ថាការប្រារព្ធពិធី8ឧសភាឆ្នាំនេះមិនបានប្រារព្ធធំនៅទីស្នាក់ការកណ្ដាលទេដោយឆ្នាំនេះកាកបាក្រហម កម្ពុជាជាប់ទទួលធ្វើជាម្ចាស់ផ្ទះក្នុងកិច្ចប្រជុំកាកបាទក្រហមអាស៊ាន2023និងកម្មវិធីជាច្រើនទៀតដូចជាកីឡាស៊ីហ្គេមជាដើមតែការទទួលជំនួយបរិច្ចាគពីសប្បុរសជននានាដែលមានបំងចូលរួមគឺនៅទទួលដដែលធ្វើដូចឆ្នាំ2021និង2022កន្លងមកនេះសូមបញ្ជាក់ថាក្រុមហ៊ុន UIC អភិរិលបានចូលរួមបរិច្ចាគអំណោយមនុស្សធម៌ជូនដល់កាកបាទក្រហមកម្ពុជាបានចំនួន3លើកមកហើយ ទី1នៅឆ្នាំ2018ទី2ឆ្នាំ2020និងទី3នៅថ្ងៃទី4ខែមករាឆ្នាំ2023នេះ